រឿងលិទ្ធិធានមានចំណងចែងថាវេលាមុនពេលរបស់ជិវជិវខកម៉ោងទៅរៀនហើយប៉ុន្តែនាងនៅមិនទាន់រកដបទឹកក្ដរហំរបស់នាងខើញនៅឡើយតានីជាដបទឹករបស់នាងឬជាកំជ្រួយ ជិ๋ยวក្រឡេកមើលទៅក្រាខៀនដោយឆ្ងល់តាត្រីទាំងនោះកំពុងហើយក្នុងសម្ម័តមែនទេជិ๋ยวសំឡងទៅស្នាមប្រឡាក់បបៃតងលើស្បែកជើងនាងហើយគិតថាវារអររអមតតទុនតនតាវាជាកូនកង្កែបឬ តើករ៉ាទៅផ្ទះរកលោកយាយសូជីហើយប្រាប់ថាខ្ញុំមានកម្លាំងវេទមន្តពិសេសខ្ញុំអាចមើលឃើញអ្វីដែលអ្នកដទៃមិនអាចមើលឃើញលោកយាយងក់ក្បាលហើយសួរបាទដូច្នេះយើងគួរទៅជួបអ្នកគ្រូពេទ្យផ្នែកហើយប្រាប់គាត់ពីកម្លាំងវេទមន្តពិសេសរបស់ចៅតើល្អឬទេ អ្នកគ្រូពេនីតាយកតារាងមួយមកបង្ហាញជៀវក៏សួរថាតើស្រមោចទាំងនោះកំពុងវាលើกระដាស់មែនទេអ្នកគ្រូពេនីតាក៏ឲ្យជៀវលោវេនតាជៀវបាយជៀវឃើញស្រមោចដែលធំជាងគេខ្លាចទៅជាអសអីទៅវិញ ជិវកុសួរថាតើខ្ញុំបាទកំពុងធ្វើមន្តពិសេសហើយមែនទេអ្នកគ្រូពេតអ្នកគ្រូពេតតបវិញថាទេបិទ្ធផ្នែកហើយស្រមៃទៅនោះវេទមន្តពិសេសរបស់អាយនឹងត្រឡប់មកវិញហើយលោកយាយសូជីក៏សួរថា ជៀវតើចៅស្រឡាញ់វ៉ែនតាពៅអ្វីជៀវញញឹមតបថាចាគឺពៅបៃតង